ជួនអូនប្រុសចន្ទធាគាត់មានអាការៈឈឺខ្នងឈឺជង្គង់ឈឺកជើងឈឺច្រើនមុខគាត់បានដែរអញ្ចឹងជួបជាមួយបងប្រុសទៅដើម្បីបងប្រុសរៀបរាប់ពីអាការៈរបស់គាត់មុនធ្វើការសម្រួលសរសៃហើយនឹងពេលយើងធ្វើការសម្រួលសរសៃហើយនឹងតើវាមានអាការៈធូរយ៉ាងម៉េចចឹងជួបមួយបងប្រុសជួបសួរខ្ញុំចន្ទធាដែលខ្ញុំមានអាការៈឈឺចង្កេះជង្គង់ខ្ញុំដែលខ្ញុំលេងបាល់ទៅវាគាត់ហើយក៏ជើងចឹងបន្ទាប់ពីខ្ញុំបានមកសម្រួលសរសៃអស់រយៈពេល7-2ម៉ោងចឹងខ្ញុំមានអារម្មណ៍ថារៀងស្រួលជាងមុនតែក៏ខ្ញុំមិនទាន់ថាវាយ៉ាងម៉េចមកដែរព្រោះវានៅឈឺឆ្នាំដែលគាត់កាត់គាត់ច្បាច់តើ3សប្តាហ៍ទៅលើរយៈពេល3សប្តាហ៍ទៀតនៅបើសិនជាមានអាការៈរៀងយ៉ាងម៉េចណាខ្ញុំនឹងបន្តគ្នាជូនបងប្អូនបាទអញ្ចឹងសូមបងប្អូនកុំបារម្ភបើសិនជាលោកស្រីលោកតានិយាយអញ្ជើញទៅព្យាបាលគ្រប់ទិសទីអស់ហើយនៅតែមិនបាត់អញ្ចឹងសូមជម្រើសចុងក្រោយសូមលោកតាលោកយាយលោកស្រីអញ្ជើញមកជួបខ្ញុំមកខ្ញុំនឹងជួយសម្រួលបើទោះបីជាមិនបានបាត់ 100% ក៏អាចទៅដល់ 60-70% បានដែរអានឹងជាពាក្យពិតដែលខ្ញុំធ្លាប់បានជួយអ្នកជំងឺជាច្រើនកន្លងមកនេះអញ្ចឹងសូមជម្រាបលាបាទអរគុណ